ស្ដេចប្រដាម៉ានីប៉ាកែវគឺគាត់ខំបែកបន្ទាប់ពីគាត់ផ្អាកពីវិស័យប្រដាអស់រយៈពេល75ឆ្នាំដោយការខំបែករបស់គាត់លើកនោះគឺធំខ្លាំងមែនទែនដោយការប្រកួតរបស់គាត់លើកនេះគឺធ្វើឡើងនៅថ្ងៃទី28ខែ7នៅតូក្យូប្រទេសជប៉ុនដោយការប្រកួតរបស់ម៉ានីប៉ាកែវលើកនេះគឺគាត់ប៉ះជាមួយនឹងអ្នកប្រដាល្បីមួយនៅប្រទេសជប៉ុនដែរដែលគាត់មានឈ្មោះថាឈីហិរ៉ូស៊ូស៊ូគីប៉ុន្តែតាំងដល់ថ្ងៃប្រកួតផងគឺឈីរ៉ូគឺគាត់បាក់ឡាយអញ្ចឹងក៏ដូរទៅជារូគីយ៉ាអានប៉ូវិញដែលរូគីយ៉ាអានប៉ូហ្នឹងគឺគាត់គឺជាអ្នកប្រដាល់ម្នាក់ដែរដែលល្បីនៅក្នុងប្រទេសជប៉ុនដូចគ្នាការដែលដូរដៃគូតែប្រកួតជាមួយនឹងម៉ានីគឺអត់មានអីសំខាន់ដូចតែរឿងនឹងខ្ញុំនិយាយតិចទៀតទេអ្នកទាំងគ្នារឿងដែលសំខាន់ហ្នឹងគឺថាក្រុមហ៊ុនហានម៉ានគឺគាត់បានចំណាយលុយ sponsor ឲ្យគេដាក់ពាក្យថាកូនខ្មែរនៅលើខោដែលម៉ានីប៉ាកែអោពាក់ឡើងទៅប្រកួតនៅថ្ងៃទី28នៅតូក្យូជាមួយនឹងរូគីយ៉ាអានប៉ូហ្នឹងហ្មងខ្ញុំគិតថាហ្នឹងគឺជាឱកាសល្អមួយសម្រាប់វិស័យកូនខ្មែររបស់យើងដើម្បីឲ្យមនុស្សទូទាំងពិភពលោកហ្នឹងស្គាល់កូនខ្មែរហត្ថច្រើនដោយសារតែការប្រកួតរបស់ Money ហើយនិង Rookie Yacht ហ្នឹងគឺថាល្បីខ្លាំងមែនទែនដោយសារតែ Fan Fan អ្នកដែលគេគ្រប់គ្រងវិស័យប្រដាល់ហ្នឹងគឺគេរងចាំថ្ងៃ28ខែ7ហ្នឹងមកដល់ឆាប់ឆាប់ហ្មងអ្នកតាគ្នាសាកសម័យតាមខ្ញុំមើលនៅពេលដែល Money គាត់ពាក់ខោដែលគាត់ឡើងទៅប្រដាល់ហ្នឹងណាតែមានពាក្យថាកូនខ្មែរនៅលើនឹងអ្នកដែលគេមើលប្រដាល់មួយហ្នឹងដែលគាត់ប្រកួតជាមួយនឹង Rookie Yacht ហ្នឹងប្រកាសជាឆ្ងល់ហើយថាពាក្យកូនខ្មែរហ្នឹងគឺជាអីនឹងហើយគឺជាឱកាសមួយដែលធ្វើឲ្យអ្នកដែលគេមើលបណ្ដាលអ្នកដែលគេមើលប្រកួតម៉ាន់ីជាមួយនឹងរូគីយ៉ាហ្នឹងស្គាល់ថាកូនខ្មែរហ្នឹងគឺជាអីស្គាល់ហត់តែច្រើនទៅច្រើនទៅទូទាំងពិភពលោកហ្មងអ្នកតាគ្នាខ្ញុំនិយាយមែនហ្មងគ្រាន់តែខ្ញុំដឹងដំណឹងហ្នឹងភ្លាមគឺខ្ញុំរំភើបខ្លាំងមែនតែនហ្មងហើយខ្ញុំនឹងរងចាំមើលនៅពេលដែលម៉ាន់ីគាត់ពាក់ខោនឹងឡើងប្រកួតនៅលើឆាកអន្តរជាតិនៅប្រទេសជប៉ុនហ្នឹងណានិយាយមែនដឹងតែអែមហ្មងអញ្ចឹងអ្នកទាំងគ្នាកុំភ្លេចតាមដានថ្ងៃទី28ខែ7ការប្រកួតរបស់ម៉ានីជាមួយនឹងរូគីយ៉ាហើយកុំភ្លេចតាមដានខោដែលម៉ានីគាត់ពាក់ដែលមានពាក្យថាកូនខ្មែរនៅលើហ្នឹងណាដែល sponsor ដែលក្រុមហ៊ុនហនុមានអញ្ចឹងកុំភ្លេច share ទាំងអស់គ្នាឲ្យគេអ្នកទូទាំងពិភពលោកហ្នឹងស្គាល់កូនខ្មែររបស់យើងហត់តែច្រើនទៅច្រើនទៅ